ក្នុងការប្រឡងពេលវិញ្ញាសាចេញចំអ្វីដែលយើងចេះយើងថាយើងហេពេលដែលចេញមិនចំយើងថាសោយដើម្បីចង់ដឹងបញ្ហានេះសូមតាមដានវិញ្ញាសាវិញ្ញាសារោគប្របាបដែរចេញវិញ្ញាសាដូចខាងក្រោមឥឡូវយើងមានវិញ្ញាសាវិញ្ញាសាដែលអាចចេញប្រឡងមានប្រមាណសំណួរមាន20សំណួរមាន20សំណួរហើយក្នុង20សំណួរនេះក្នុង20សំណួរនេះគេចេញ4សំណួរក្នុង20សំណួរនេះគេចេញ4សំណួរប្រឡងហើយសួរថាអីសួរថាក្នុង20សំណួរហ្នឹងយើងរៀនចេះតែ5ទៅ10សំណួរទេគ្រូបញ្ជាក់ម្ដងទៀតក្នុង20សំណួរនេះគេដាក់ឲ្យប្រឡង4សំណួរប៉ុន្តែយើងអត់រៀនបានអស់ទេយើងអត់រៀនបានអស់យើងចេះតែ15សំណួរទេហើយសួរថាសួរអីសួរថារោគប្របាបដែលប៉ះចំយើងចេះ3សំណួរអញ្ចឹងយើងមានសង្ឃឹមប្រមាណភាគរយសង្ឃឹមប្រមាណភាគរយដែលត្រូវបាន3សំណួរអញ្ចឹងគ្រូបញ្ជាក់ម្ដងទៀតក្នុង20សំណួរនេះក្នុង20សំណួរក្នុង20សំណួរនេះយើងចេះតែ15ទេហើយគេចេញ4ហើយសួរថាក្នុង4នេះយើងសង្ឃឹមប្រមាណភាគរយដែលចេញចំ3សំណួរដែលយើងចេះនោះចឹងឥឡូវគ្រូឲ្យឧទាហរណ៍អបមកក្នុង20សំណួរនេះយើងចេះតែ15ទេមាន5យើងអត់ចេះទេមាន5នេះសំណួរនេះអត់ចេះទេអបមកសំណួរនេះយើងអត់ចេះទេ5ចំពោះ5សំណួរដែលយើងអត់ចេះនេះ5សំណួរដែលយើងអត់ចេះអញ្ចឹងក្នុង4សំណួរនេះអបមកគេចេញចំអា2នេះអា2ដែលយើងអត់ចេះទេអាហ្នឹងក៏យើងមិនអាចឆ្លើយត្រូវ3សំណួរដែរព្រោះក្នុង4ហ្នឹងបើចេញ2ហ្នឹងបានតែយើងចេញអា2ដែលខុយបានតែយើងចេះតែ2សំណួរទេយើងមិនអាចចេះ3សំណួរទេអាហ្នឹងចោលប្រមាណជាងក៏បើចេញ2នេះបើវាចេញអា2នេះក៏យើងអត់ចេះដែរចេញអា2នេះបើចេញអា2នេះយើងអត់ចេះ2ហើយអញ្ចឹងយើងត្រូវបានតែ2សំណួរទេអញ្ចឹងក្នុង4សំណួរយើងចេះបានតែ2សំណួរទេយើងអត់ចេះ2សំណួរហើយអញ្ចឹងក៏អត់ក៏យើងមិនអាចត្រូវបាន3សំណួរដែរចឹងមានករណីនេះបើចេញ2សំណួរនេះវិញអាហ្នឹងក៏យើងអត់ចេះដែរ2សំណួរនេះបាននេះតែសំណួរដែរក្នុងដោយសារវា4សំណួរនេះយើងអត់ចេះ2ហើយអញ្ចឹងយើងត្រូវបានតែ2សំណួរទេអញ្ចឹងមានករណីច្រើនណាស់ដែលយើងមិនអាចឆ្លើយបាន3សំណួរទេទោះយើងរៀន15សំណួរដែរហើយទោះបីគេចេញ4សំណួរដែរចឹងសួរថាក្នុង20សំណួរនេះបើយើងរៀន15ហើយតើយើងសង្ឃឹមប្រមាណភាគរយដើម្បីបានត្រូវ3សំណួរបើគេចេញ4សំណួរសួរសង្ឃឹមប្រមាណភាគរយតើយើងសង្ឃឹម60%ឬទេជាបញ្ហានេះសួរតើយើងសង្ឃឹម60%ឬទេអានេះគឺចោទជាបញ្ហាចឹងឥឡូវយើងតាមដានតាយើងសង្ឃឹមប្រមាណភាគរយចឹងយើងសាកល្បងរោគប្របាប
ដើម្បីរោគប្របាបគេត្រូវរោគករណីអាចរោគករណីអាចនិងករណីនៅករណីស្របឥឡូវករណីអាចយ៉ាងម៉េចករណីអាចគឺក្នុង20សំណួរនេះគេចេញ4សំណួរអញ្ចឹងវាជាបន្សំនៃអីនៃក្នុង20សំណួរគេរើសយក4សំណួរអញ្ចឹងវាជាបន្សំនៃរើសអី20សំណួរឬយក4សំណួរអញ្ចឹងជាសេបបន្សំសេអញ្ចឹងស្មើប្រមាណស្មើមក20ហ្វាក់តូរយ៉ា4ហ្វាក់តូរយ៉ា20ដល់4ហ្វាក់តូរយ៉ាបន្តទៀត20អញ្ចឹងទៅសេតទៀតតទៀត20នេះ20នេះយើងវាមានពី1គុណ2គុណរហូតដល់6 10យើងសរុប6 10ដាច់ទៅដល់សល់អីសល់7 10 8 10 11 10រយៈ4មកពី2 3អញ្ចឹងជាបន្តទៀតសម្រួលតទៀត2នេះ4និង20នេះសម្រួល5 3នេះអញ្ចឹងសម្រួលគឺប៉ុណ្ណឹងអញ្ចឹងការណៃអាចគឺប៉ុណ្ណឹងលេខធំហ្នឹងយើងមិនបាច់គេអនុញ្ញាតទុកវាអញ្ចឹងសិនអញ្ចឹងយើងមើលទៀតចង់រូបប្របាបត្រូវតែគារណីករណីអាចករណីអាចហើយតទៀតយើងត្រូវមើលករណីស្របករណីស្របគឺអីគឺក្នុង4សំណួរនេះយើងចេះនៃករណីស្របគឺចេះ3សំណួរ3សំណួរចេះ3សំណួរចេះហើយ1សំណួរអត់ចេះនេះក្នុង4សំណួរនេះចង់បញ្ជាក់ថាអញ្ចឹងក្នុង4សំណួរនេះចង់បញ្ជាក់ថាក្នុង4សំណួរចេះ3សំណួរហើយអត់ចេះ1សំណួរអញ្ចឹង3សំណួរដែលចេះគឺគេយកចេញពីណាមកយកចេញពី15សំណួរនេះហើយដែលយើងចេះចុះ1សំណួរមិនចេះនឹងយកចេញពីណាមកគឺយកចេញពី5សំណួរណែ20ដល់អាចេះចេញនៅសល់5គឺយកចេញពី5សំណួរដែលមិនចេះអញ្ចឹងយើងចង់រកការនៃស្របងាយទេចង់និយាយថាសំណួរចេះមាន15សំណួរចេះមាន15អញ្ចឹងយើងយកប្រមាណយើងយក3អញ្ចឹង15ឬ3អញ្ចឹងបន្សំនេះសេប៉ុណ្ណឹងសេប៉ុណ្ណឹងស្មើប្រមាណជាមើលទៅស្មើប៉ុណ្ណឹងហើយតទៀតស្មើប៉ុណ្ណឹងតទៀតគឺយើងឃើញប៉ុណ្ណឹងយើងអាចសម្គាល់បានទៀតឃើញប៉ុណ្ណឹងអញ្ចឹងយើងឃើញបន្សំអានេះរបស់ដែលយើងចេះចុះសួរថាមិនចេះគឺអីរបស់ដែលចេះគឺ3សំណួរយកចេញពីណា15សំណួរនេះចុះអា1សំណួរនេះ1សំណួរមិនចេះគឺចេញពីណាមកចេញពីអា5សំណួរមិនចេះគឺមកពី20ដល់15គឺ5អា5សំណួរមិនចេះហ្នឹងយើងយក1អញ្ចឹងគឺសំណួរមិនចេះសំណួរមិនចេះគឺយើងយកមើលសំណួរមិនចេះគឺ20ដល់15គឺ5 5គេចេញតែ1ទេ5ចេញតែ1ទេគឺ5រើស1អញ្ចឹងអាបន្សំវាស្មើនឹងអីបាទនឹង5ស្មើនឹង5អញ្ចឹងការដែលស្របយ៉ាងម៉េចការដែលស្របគឺយកអា3សំណួរដែលចេះគុណនឹង1សំណួរមិនចេះ3សំណួរចេះក្នុងចំណោម15សំណួរ1សំណួរមិនចេះក្នុងចំណោម5សំណួរមិនចេះអញ្ចឹង
ករណីស្របនោះធ្វើលេខទៅគឺប៉ុណ្ណឹងគឺប៉ុណ្ណឹងអញ្ចឹងយើងចង់រអីចង់រប្របបាបដែលប៉ះចំ3សំណួរនោះគឺតាមនិយមន័យគឺយើងប្របបាបស្មើនឹងករណីអីករណីស្របករណីស្របករណីស្របនេះករណីស្របចែកករណីករណីអាចនេះបានលេខប៉ុណ្ណឹងយើងអាចសម្រួលហ่ะសម្រួលចោលទៅអាណាសម្រួលចោលទៅអាណាសម្រួលបង្កើតយើងគុណគុណឃើញអញ្ចឹងចឹងយើងគុណឃើញប៉ុណ្ណឹងអញ្ចឹងយើងគិតជាភាគរយគិតជាភាគរយឃើញ 47% អញ្ចឹងយើងសង្ឃឹមតែ 47% ទេដែលធានាថាយើងអាចត្រូវបាន3សំណួរមិញខ្ញុំដាក់60ហ្នឹងខុសហើយយើងបានស្មានអត់ត្រូវដល់យើងគិតរីមែនទេគឺយើងបានតែ 47% ទេចង់និយាយថាបើគេមាន20សំណួរមាន20សំណួរហើយគេចេញប្រឡង4សំណួរប្រឡង4សំណួរហើយបើក្នុង20សំណួរនេះយើងចេះតែយើងរៀនឬក៏យើងចេះតែ15សំណួរសួរថាដើម្បីត្រូវ3សំណួរនេះក្នុង4សំណួរនេះធ្វើម៉េចឲ្យត្រូវ3សំណួរនេះតើយើងសង្ឃឹមប្រមាណគឺយើងសង្ឃឹមតែ40អីសង្ឃឹម40 47% នេះអត់ដល់ 50% ផងតែអត់ដល់ 50% ផងអញ្ចឹងយើងមើលថាក្នុង20សំណួរនេះក្នុង20សំណួរនេះយើងរៀនត្រឹម15ហើយធ្វើម៉េចឲ្យចេះ3នេះឲ្យត្រូវ3នឹងសង្ឃឹមតា47%ប៉ុណ្ណេះសូមអរគុណ